ម្សិលមិញហ្នឹងទៅឲ្យតកោពីអ្នកម៉ែនៅក្រោលប៉ុន្តែពេលទៅឃើញចន្ទីទុំច្រើនហ៎ហើយវាចេញមកខាងក្រៅក្រោលពីអញ្ចឹងហើយឃើញហើយស្ដាយចឹងក៏ទៅបេះហើយផ្លែវានៅចំចឹងហើយហើយទុកតែផ្លែនេះឲ្យម្ចាស់ក្រឹបគឺយកបាត់តែពាក់ស្រោមដៃបានអត់កាត់បាន ជាផ្លែហ្នឹងគឺវាចេញផ្កាក្រោយឲ្យពេលអញ្ចឹងហើយអត់ដឹងថាមានផ្លែទេប៉ុន្តែពេលដើរទៅយកគោទៅឃើញមើលទៅលំពើលឿងចាពេលទៅមើលសារផ្លែចន្ទីចាហើយវាលយចេញមកខាងក្រៅដីបើយើងអត់រើសទេស្ដាយតែក្របវាអត់មែនអាក្របធំទេវាក្របធំពីច្រើនសាច់វាពណ៌ក្រហមប៉ុន្តែហ្នឹងក្របតូចហើយពណ៌វារឹងលឿងនិយាយទៅចន្ទីអាដែលខ្ញុំកំពុងបេះនេះគឺក្របវារឹងសាច់វារឹងកមលហើយពេលយើងមួទៅវារឹងស្វិតក្តៅខ្លាំងណាស់ តែមកចន្ទីដែលរើបាននេះខ្ញុំយកទៅចាក់ទុកសិនទុកបន្លែពេលក្រោយនិយាយទៅខ្ញុំដើររើអស់សិនបានមកបន្លែហើយខ្ញុំទៅរកមើលផ្សិតតែខ្ញុំប្រាប់ឃើញនឹងដែរហើយមានដោះទៀតប៉ុន្តែវាអត់មានដោះទេសេហើយរឿងភ្លៀងហ៎និយាយទៅមើលតែស្មៅឡើងស្វិតអស់ពេលផ្សិតហ្នឹងក៏វាស្វិតទៅតាមនឹងដែរជាងហើយខ្ញុំទៅបេះនឹងគឺទៅម៉ោងប្រហែលម៉ោង2ម៉ោង3នឹងឯងចាប៉ុន្តែគឺវាក្តៅខ្លាំងមែនតើនិយាយទៅចាំផ្ទុះទូរស័ព្ទបណ្ដោយចង់និយាយថាកាលមុនសបោគេលួចបេះចន្ទីហើយអ្នកលួចបេះដូចថាមានផ្លែនៅចាំដើមចេះគេអត់បេះ អត់បេះចេញពីតូងឯងអានឹងខ្ចីខ្ចីគេមូលដែរគេមូលយកតែចាស់ហើយផ្លែវាលុយចាំចឹងឯងហើយទុកតែផ្លែនេះឲ្យម្ចាស់គេទៅនឹងរឿងគេលួចបេះចន្ទីហ្នឹងពេលឧទាហរណ៍ថាមានចន្ទីជ្រុះក្រោមដើមច្រើនគេអត់មានពេលប្រមូលដូចយើងឯងបើយើងយើងលេប្រមូលដាក់ធុងដាក់អីចឹងហើយបានយកទៅបន្លែក្រោយតែបើគេលួចបេះគេអត់ធ្វើអញ្ចឹងឯងគេនិយាយទៅគេមូលហើយគេស្បេះសាច់វាពេញក្រោមដើមនឹងឯងហើយអាពេលកំពុងតែដើររើអាដើមបង្ហាញហ្នឹងអាចិត្តព្រមលបងលេងមើលទៅឃើញខ្ញែខាងក្រោមដើមតែពេលដល់មើលទៅខាងលើសុទ្ធតែផ្លែវាទុំឡើងមកកណោបើអាកតិចវាធ្លាក់មកលើយើងល្មមណាខ្ញុំទៅមើលលពាក់ព្រោះកាលដែលខ្ញុំទៅបាញ់កាលមុនវាមាននៅអាខ្ចីខ្លះតែវាអត់ទាន់មានទុំទេមានអាចារ្យនៅខ្លះហើយវាទៅចេញផ្កាមកបណ្ដាបណ្ដាទៀតដល់ពេលរើសចន្ទីរើសហើយខ្ញុំចាប់ដាំបន្លែម្ដងហើយគ្រាប់ចន្ទីដែលរើបានហ្នឹងក៏បានច្រើនដែរបានផាយជាតែមួយធុងអីទេសារវាអស់ផ្លែហើយវាស្បើយទៅវាអត់សូវមានផ្លែនៅទេវានៅមួយមួយហើយសារពេលល្ងាចខ្ញុំចង់ធ្វើទឹកគ្រឿងញ៉ាំមកវិញចឹងហើយខ្ញុំទៅកាត់ទំពាំងចាហើយទំពាំងហ្នឹងអត់ទាន់សូវធំទេកាលខ្ញុំកាត់លើកមុនវានៅអូជាងនេះបន្តិចហើយឥឡូវវារឹងលូតបានបន្តិចសារវាអត់មានភ្លៀងពេលអញ្ចឹងវាអត់សូវធំលឿនទេហើយទំពាំងនឹងខ្ញុំកាត់បាន3វាសារវារឹងតូចតូចដល់តែបើសិនជាទុកក៏ខ្លាចខូចដែរសារមានឃើញដូចអីកកេមនឹងតែកណ្ដោឬអីទេវាកកេអាខាងចុងចុងវាហើយភ្លេចប្រាប់ថាទៅក្រោយនេះបានពីរនាក់បានបងខ្ញុំម្នាក់ដែរហើយឲ្យគាត់ជួយថតឲ្យតែគាត់អត់ចង់ចូលកាមេរ៉ាឯងហើយនៅចិត្តដើមផ្សែងនឹងមានលពាក់លពាក់នឹងខ្ញុំធ្លាប់ថតដែរតែវាចាត់ខ្លាំងពេលអញ្ចឹងខ្ញុំអត់បេះទេវាអត់សូវមានសាច់ផងហើយវាចាត់ផងវាទុំសអស់ហើយតែខ្ញុំអត់បានបេះសេវាចាត់និយាយទៅវាចាត់ហើយពេលអញ្ចឹងវាអត់ឆ្ងាញ់ខ្ញុំអត់បេះ ទៅផ្ទះវិញហើយដាក់គោទៅវិញតែម្ដង កាត់ទៅពាំងរួចហើយខ្ញុំក៏មកផ្ទះវិញដែរហើយខ្ញុំដាក់គោមកតែម្ដងដែរសាររឿងល្ងាចហើយនិយាយទៅដូចជាខ្ទង់ម៉ោង5ហើយពេលអញ្ចឹងខ្ញុំដាក់មកតែម្ដងទៅថ្ងៃសារគេព្យួរព្រោះអស់ពេលអញ្ចឹងគោត្រូវយកទៅក្រោមអញ្ចឹងឯងចេះសារអត់មានកន្លែងទៅចងពេលអញ្ចឹងយកទៅទៅលេងក្នុងក្រោមចន្ទីពេលដាក់មកដល់ជិតផ្ទះហើយអត់ចង់ចូលក្រោយវាឃើញអាស្មៅកន្លែងនឹងទៅវាចង់ទៅនៅស៊ីសិនតែសារខ្ញុំត្រូវទៅដាំបាយធ្វើអីញ៉ាំមកពេលអញ្ចឹងហើយអត់អាចទូបានហើយពេលមកដល់ផ្ទះខ្ញុំសម្រាប់បន្តិចហើយចាប់ផ្ដើមធ្វើអីញ៉ាំចេះហើយសម្រាប់ម្ហូបបានទឹកគ្រឿងហើយសម្រាប់លក់វិញបានជាមួយនឹងទំពាំងស្ពៃបូកូត្រឡប់ហើយនឹងកញ្ឆេតចា៎